គរេកឈិនជឹងបានបាញ់កម្ចួយក្រោយចេញការព្រមានប៉ុន្មានម៉ោងយុទ្ធាគរេកឈិនដបងបាននិយាយនៅព្រឹកថ្ងៃប្រហស្ដី17ខែវិច្ឆិកាថាគរេកឈិនជឹងបានបាញ់កម្ចួយផ្លោងវិក្របនៅពេលតែប៉ុន្មានម៉ោងក្រោយរដ្ឋមន្ត្រីការប្រទេសនៃប្រទេសកុម្មុយនីសអាយកៅនេះព្រមានចាត់វិធានការយុទ្ធាកាន់តែខ្លាំងជាងមុនជាការឆ្លើយតបទៅនឹងសមយុទ្ធយុទ្ធារួមគ្នារវាងអាមេរិកនិងសពានមិត្តក្នុងតំបន់របស់ខ្លួន នាយសេនាធិការចម្រុះរបស់កងទ័ពកូរ៉េខាងត្បូងបាននិយាយថាកូរ៉េខាងជើងបានបាញ់ទំជ្រួចផ្លោងមិនប្រកាត់ប្រជាថាជាប្រភេទអ្វីចូលក្នុងសមុទ្រចិនខាងត្បូងមុននេះនៅសប្តាហ៍នេះប្រធានាធិបតីអាមេរិកโจ Biden បានពិភាក្សាអំពីការបាញ់ទំជ្រួចជាបន្តបតបរបស់កូរ៉េខាងជើងជាមួយនឹងសមាភិគីចិននៅកោះបាលីក្រៅពីជំនួបផ្សេង20និងមុននេះ កាលពីសប្តាហ៍មុនលោកបានវិភាសាត្រីភិក្ខុជាមួយនឹងមេដឹកនាំក្រៃខាងត្បូងនៅជប៉ុនក្រៅពីជំនួបកំពូលប្រចាំតំបន់នៅកម្ពុជាដើម្បីរិះរើវិធីតុបតលនឹងក្រៃខាងជើងដែលកាន់តែប្រហើនឡើងពីមួយថ្ងៃទៅមួយថ្ងៃមេដឹកនាំអាមេរិកបានជំរុញឲ្យចិនប្រើអធិបុរៈរបស់ខ្លួនដើម្បីទប់ស្កាត់កុំឲ្យក្រៃខាងជើងសាឡាងបងដោយក្ល័យអែទី7របស់ខ្លួន ការពេលល្ងាចថ្ងៃអាទិត្យលោកបៃដិនក៏បានវិភាសាជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនហ្វូមីអូគីសิดានិងសមាភិកគូរ៉េខាងត្បូងលោកយូនសុកយូលដើម្បីរឹកវិធីដោះស្រាយការកំរៀមពីគូរ៉េខាងជើងគូរ៉េខាងជើងកាលពីថ្ងៃប្រហស្ទី17ខែវិច្ឆិកាបាននិយាយថាយុទ្ធាធិរៈរបស់ខ្លួននឹងឆ្លើយតបចំពោះសម្ព័ន្ធយុទ្ធរវាងអាមេរិកនិងសម្ព័ន្ធមិត្ត អក annt តែខ្លាំងក្លាឡើងនិងបានចាប់ប្រក័ណ្ឌអាមេរិកនិងសម្ព័ន្ធមិត្តក្នុងតំបន់ថាបង្កអវិបត្តិសន្តិសុខក្នុងតំបន់រដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោកជូសុនហ៊ុយបានតិក្គុនជំនួគកំពូលត្រីភាគីរវាងអាមេរិកជប៉ុននិងកូរ៉េខាងត្បូងដែលក្នុងកំឡុងជំនួបនេះមានអ្នកនាំពាក្យទាំង3បានតិក្គុនការសាឡាងសុពវិវត្តរបបទីក្រុងផ្សូងយ៉ាងនិងបានសន្យាធ្វើកិច្ចការសហការសន្តិសុខកាន់តែធំឡើង លោកជូបៃដិនបាននិយាយថាសម្ព័ន្ធយោធារួមគ្នារបស់ប្រទេសទាំង៣កាលពីពេលថ្មីៗបរាជ័យក្នុងការទប់ស្កាត់សកម្មភាពកូរ៉េខាងជើងតែវាការតែពួនផ្ដំបង្កវិវាទសន្តិសុខផ្ទាល់របស់ពួកគេហើយអំពើដូចនេះនឹងនាំមកប្រតិកម្មកាន់តែខ្លាំងខ្លាជាងមុនការសំផ្ដាល់ការការពារកាន់តែធំជាងមុនពីអាមេរិកនិងសកម្មភាពយោធាកាន់តែកើនឡើងរាល់ថ្ងៃរបស់កងកម្លាំងសន្តិសុខជំនួយ អបដ្ឋិបកូរ៉េជាអំពើឈ្ងួតឈួតអាមេរិកកាន់តែពង្រឹង সম্প ណ្ឌភាពសន្តិសុខរបស់ខ្លួនជាមួយនឹងរដ្ឋាភិបាលទីក្រុងតូក្យូនិងទីក្រុងសេអ៊ូលពេលណាការឆ្លើយតបយុធាពីសំណាក់សាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េកាន់តែខ្លាំងក្លាឡើងពេលនោះពូនអ្នកជំនាញការបានយេយថាការបាញ់ទំជ្រួចនៅថ្ងៃទី17ខែវិច្ឆិកានេះត្រូវរៀបចំធ្វើឡើងចាំពេលរដ្ឋាភិបាលទីក្រុងជុងយ៉ាងជែងសេចក្តីថ្លែងការណ៍ប្រមាន ជំពាត់អបអរព័ត៌មាននេះសូមមកចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា